cháu nhàng srei tư dụp đầy brăng cho chát cho chân năng tư dụp đầy brăng niêng kết trời niêng nâu nông bóng quyền mất miên ấy chỉ lợt lời tư cho bó bôn bóng ơi niêng kết trời hơi ai niêng bàn chi ตะเตสามันช่วยถือไอ้ស្រីงาស្រវឹងវេលាណាតតសបថ្ងៃបើបានប្តីប្រឹងគេក៏មានទូឡោអីចាយទៅចោទៅចោនាងស្រីទៅយោប្តីថ្មីក្មេងឡៃបងឡើ Bịch nắm cắn niềm thơ thơ Tiếc có một tốt sợ Ở mẹ bàn tay sơ lắm Cả đường yêu con thơ Mơ cho lại tay sơ vâng Đó là một miền ơi Bọn mà tớ lắm À lại tay sơ vâng Rồi nà nắng nâu bà ชอเนียงไสเตยอยู่ประดิษฐ์ปรังได้จาชวบสราอย่างคลั่งเตยอยู่ประดิษฐ์ปรังอ้อนเนียงบ้านชีโกนมีตามวยอยู่เต้าเลยเต้าเนานั่งเกได้จาวิมันคือจีบ้านสมนุ่งนี้เต้าเนานั่งปรัง ប្រាំងប្តីចាស់ជួបស្រាយ៉ាងខ្លាំងទៅយួរប្តីប្រាំងអើយនាងបានជីកូនមានតាមួយយួរទៅលើយទៅនៅនឹងគេប្តីចាស់វាមិនគឺជីបានសោកនឹងគ្នាទៅនៅនឹងប្រាំង Còn đây đây xin bạn một bát tiết ba. Ngày sai ngày thay ngày vây miền nẹn ná đằng tê. Ngày đam khai đai chum lên đai dây. Hồi tay trong khai chạy tay cho chấp. บัดตรสาบออกปีใบไงมันใบซองใส่ปรัวไงใส่ดอกไงบางประคายอ่ะมันใบไทยแต่อาปุมาเรื่องลอยเคลียจมเปียงเคลียมันสีได้เตยโดยตรงตั้งจัดมันเพียงแต่ไงใส่เติมดอกไงบางประโนใส่ยีนัดในบางประคายจำจุกจมเพียงเธอพักสีปรัวอยู่ไงมองใครได้ได้จมเพียงมันได้เป็นพันธีเมื่อใต้ทีวีหายสีใต้มีกำปอง โอ้สายกงสดนากงสดนาเนื้อลามช่องชื่อหายไงใส่ไงทำไมไงไว้เมียนเนี่ยนาดังเตะไงตามแค่ได้ชุ่มเลงได้ใจเอาใจจมแค่ใจได้ชอบจับ
ือบัดตรสาบออกปีใบไงใบสองสายปลวดไงสายดอดไงปากประคาสายปากประคาក្រោកទៅទៅធ្វើការតាំងពីព្រឹកដល់ពេលយប់ចាំស៊ីផឹកខ្លួននៅនឹករំភើបម្លេះព្រោះជាពិសេសបានជួបស្រីសិចស៊ីហើយជួបស្រីសិចស៊ីយេធម្មតាតែដើមខែរបស់ខ្ញុំនេះគឺជាអ្នកមានជួបខែមកឡើងទៀតដែលខ្ញុំមើលគេស្ទើរវក់វីសង្សារទាត់ចោលព្រោះខ្ញុំអត់អីស៊ីអូសែនកុំសត់ណាកុំសត់ណាទៅផ្ទះឡើងចង់ឈឺហើយស្អែកថ្ងៃថ្មីថ្ងៃអ្វីមានអ្នកណាដឹងទេខែដែលខ្ញុំលែងដាច់ចិត្តឲ្យតែចុងខែចេះតែឈរចាប់ទៅបិទទូរស័ព្ទអស់ពីបីថ្ងៃមិនបៃសងសាយព្រោះថ្ងៃស្អែកដល់ថ្ងៃបាក់ប្រកាគូនោះអត់លុយគឺអត់មានស្នេហ៍តែខ្ញុំក៏មិនចៃខ្វល់ដែរគូនោះ no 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 ថ្ងៃនេះខ្ញុំត្រូវតែដេកឲ្យឆ្អែតឯងស្អែកថ្ងៃថ្មីថ្ងៃអ្វីមានអ្នកណាដឹងទេថ្ងៃដើមខែដែលខ្ញុំឡើងដាច់ចិត្តឲ្យតែចុងខែចេះតែឈរចាប់ទើបបិទទូរស័ព្ទអស់ពីបីថ្ងៃមិនបាច់សង្ស័យព្រោះថ្ងៃស្អែកដល់ថ្ងៃបាក់ប្រាក់ខែស្អែកបាក់ប្រាក់ខែបាទសូមអបអរសាទរមួយបាទសូមអរគុណដល់ស្នងតដៃបាទជូនដល់តារាកិត្តិយសបាទជម្រាបសួរលោកសឹកចាន់បាទជម្រាបសួរចាបាទបងប្អូនចាំគាត់ទេនៅចាំគាត់អត់បាទលោកអល់សុកចាន់បាទថ្ងៃនេះជាតារាកិត្តិយសប៉ុន្តែពីរយៈពេលមុនបាទបងប្អូនបានឃើញហើយជាបេក្ខជនមួយរូបនៅក្នុងកម្មវិធី The Voice Cambodia ដែលត្រូវចាញ់ក្រោមដៃអឺកាលហ្នឹង Van Valley ហ៎បាទ Van Battle បាទមិនដែរបានចូលរួមនៅក្នុងថ្ងៃនេះមានអារម្មណ៍មិនដែរមានអារម្មណ៍សប្បាយរីករាយក្រៃលែងបាទអរគុណទៅដល់បាទអ្នកអឺបាទគ្រប់គ្រងខាងបដកម្មអឺហងមាសបានមកជួយសម្បត្តិមកជាថ្ងៃនេះបាទអរគុណចា៎បាទចា៎ជាងបាត់រទីមានឃើញហ៎បាត់មកយ៉ាងទៅយកដីបរាំងទៅយកដីបរាំងហ្នឹងគេទៅយកដីបរាំងសង្ហាប៉ុណ្ណឹងដែរឆ្ងល់អ្នកដតើចៅសុកចាន់ដល់ហើយសំសួរមកសុកចាន់មានសុកកណាត់នៅណាដែរបាទខ្ញុំមានសុកកណាត់នៅស្រុកមេមត់បងមេមត់មេមត់មេមត់កំពង់ចាមហ៎បងខ្មុំបងត្បូងខ្មុំអូបើនិយាយពីត្បូងខ្មុំថ្ងៃនេះបាទថ្ងៃនេះអឺមានការប្រគំតន្ត្រីមួយនៅស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំចឹងប្រាប់បងប្អូនទៅមើលនៅមជ្ឈមណ្ឌលអាសូណាបាទម៉ោង6ម៉ោង5ម៉ោង6អាចអញ្ជើញទៅកន្លែងអស់កន្លែងណាអរគុណសុកចាន់មានបទចម្រៀងបន្តទៀតទេវគ្គក្រោយក្រោយនៅមាន2បទទៀតនៅមាន2បទទៀតបទញាក់ញាក់เนาะបាទបាទអរគុណច្រើនមកប្រិយមិត្តទូរទស្សន៍ជនក្នុងពេលនេះពីកម្មវិធីសុំពេលអនុញ្ញាតសម្រាប់បទបិទសិន